ជម្រាបសួរពូមីងនិងបងប្អូនទាំងអស់គ្នា Today has some good red chilies ថ្ងៃនេះមានខ្ទឹមក្រហមដែលដុះកូនស្រីខ្ញុំក៏ចង់យកទៅដាំនៅក្នុងសួន Don't throw it away. I show you how to grow in the garden so that you'll get some spring onion later on ខ្ញុំប្រាប់កូនថាយកទៅដាំទៅទុកកាត់ជាស្លឹកខ្ទឹមយកមកឆាម្ហូបឆាអីចឹងទៅគេសប្បាយចិត្តមែនទេ Even you have grow garden You can also do the same way. Then you'll get unlimited garlic for your cooking. ហើយបើអ្នកទាំងអស់គ្នាមានខ្ទឹមសដែលຕົកយូរហើយវាដុះអញ្ចឹងយើងកុំចោលវាអញ្ចឹងទៅយើងយកមកដាក់ចូលក្នុងសួនយើងវានឹងដុះហើយលើក្រោយមកយើងអាចកាត់ស្លឹកខ្ទឹមសហ្នឹងយកមកឆាញ៉ាំក៏បានដែរឬមួយក៏ຕົកឲ្យវាធំទៅនឹងមានមើមខ្លះៗអាចយកមកធ្វើម្ហូបញ៉ាំបានដែរព្រោះអីជួនកាលពេលយើងទិញខ្ទឹមសមកមកថងអញ្ចឹងហើយញ៉ាំអត់ទាន់ពេលញ៉ាំអត់ទាន់អញ្ចឹងទៅវាអាចដុះលហាដុះនៅនេះព្រោះអីពេលខែក្តៅលហាដុះមែនទែនហើយអ្នកខ្លះតែដុះហ្នឹងគេអត់ញ៉ាំទេគេយកទៅចោលហើយចំពោះខ្ញុំពេលដុះអញ្ចឹងខ្ញុំយកមកដាក់ដាំបដាយហើយបើយកស្លឹកវាយកកាត់មកឆាញ៉ាំអីក៏ឈ្ងុយដែរឈ្ងុយមែនទែនហ្មងវីដេអូថ្ងៃនេះមានតែប៉ុណ្្នឹងទេអញ្ចឹងសូមអរគុណអ្នកទាំងអស់គ្នាដែលខំតាមដានវីដេអូខ្ញុំតាំងពីដើមដល់ចប់បើមានសំណួរអ្វីអាច comment ខាងក្រោមបានហើយក៏សូមកុំភ្លេចជួយចុច like និង share បានច្រើនៗ